អ្នករៀនក្នុងវីដេអូមួយនេះគឺស្រោចំនួន30គីឡូបន្ទាប់ពីបានផ្លាស់ប្តូរពីទំលាប់នៅក្នុងការរស់នៅរបស់ខ្លួនគាត់បានចែករំលែក3ចំណុចហើយ3ចំណុចនេះគឺជាអ្វីដែលគាត់តែងតែធ្វើធ្វើឲ្យគាត់ទទួលបានជោគជ័យនៅក្នុងការផ្លាស់ប្តូររូបរាងកាយរបស់គាត់ Bio ជាផលិតផលលើមុខដែលផលិតនឹងវ័យខ្ចប់មកពីប្រទេសជប៉ុន100%ដែលផ្សំឡើងពី placenta collagen និងរកិច្ចិច្ចកម្ពស់14មុខផលិតយ៉ាងពិសេសសម្រាប់តម្រូវក្នុងអកាសធាតុដោយកម្ពុជា Bio សហការនាំចូលដោយ Sakura លក់សំព្រះប្រប្រាសពីប្រទេសជប៉ុន ជាការពិតបងប្អូនទាំងអគ្នាស្ដាប់រាល់ច្បាស់ទេគឺគាត់ស្រោចចំនួន30គីឡូដោយសារតែទំលាប់នៅក្នុងការផ្លាស់ប្ដូរការរស់នៅរបស់គាត់គាត់បានធ្វើការជាអ្នករំលែកនៅក្នុង YouTube ដែលនីយំពីការរស់នៅរបស់គាត់កាលពីមុនដែលគាត់ពីមុនគឺមានទំលាប់នៅក្នុងការញ៉ាំច្រើនចុចចិត្តនៅក្នុងការញ៉ាំអាហារលក្ខណៈអាហារកាឆ្នៃឬក៏ fast food ចុចចិត្តញ៉ាំតែរបស់គ្រឿងគំប៉ុងដែលមានរសជាតិផ្អែមជាពិសេសទៅទៀតក៏ចុចចិត្តអាហារបំពងដែលធ្វើឲ្យគាត់នឹងគឺមានបញ្ហាឡើងគីឡូហើយលើសជារសិតនៅក្នុងរាង កាយថ្ងៃមួយគាត់បានទៅជួបជាមួយនឹងដុកត័រជំនាញហើយគាត់បានធ្វើការពិនិត្យទៅលើរាងកាយរបស់គាត់ដោយសារតែអ្នករីមនេះពិបាកនៅក្នុងការដើរគាត់តែងតែមានបញ្ហាហត់ពេលនោះលោកតោជំនាញបានប្រាប់គាត់ថាដោយសារតែគាត់ឡើងជាមួយនឹងជារសិតហើយមួយវិញទៀតគឺគាត់លើសជាមួយនឹងខ្លាញ់នៅក្នុងរាងកាយរបស់គាត់ដូច្នេះដុកត័រជំនាញក៏បានណែនាំមកគាត់ធ្វើលំហាត់ប្រាណនិងបៃកាត់បន្ធយក៏ដូចជាដុតកាឡូរីក្នុងរាងកាយរបស់គាត់ជាពិសេសនោះគឺដើម្បីឲគាត់ស្រកគីឡូបន្ទាប់ពីបានជួបជាមួយនឹងដុកត័រហើយលូស៊ីក៏គាត់បានធ្វើការ ផ្លាស់ប្តូរអំពីទំលាប់នៅក្នុងការរស់នៅរបស់គាត់ភៀនទីមួយនៅក្នុងការផ្លាស់ប្តូររູບរាងកាយរបស់ខ្លួនឯងគឺត្រូវតែផ្លាស់ប្តូរទំលាប់នៅក្នុងការរស់នៅ គ no. <tose Intüyorum> <tose Intakan> <tose Int workshops> ាត់គ right. ឺជាមនុស្សដែលខ្ជិលនៅក្នុងការហាត់ប្រាណប៉ុន្តែពេលនេះគឺគាត់បានជួលគ្រូបង្ហាត់ប្រាណម្ម្នាក់ដើម្បីធ្វើការ train ទៅលើរုပ်រាងកាយក៏ដូចជាប្រាប់អំពីរបៀបនៅក្នុងការហាត់ប្រាណរបស់គាត់ថ្ងៃដំបូងគឺគាត់បាននិយាយថាគាត់ស្ទើរតែបោះបង់ការហាត់ប្រាណចោលទៅហើយដោយសារតែវាធ្វើគាត់មានអារម្មណ៍ថាឈឺខ្លាំងមែនទែនហើយជាពិសេសទៅទៀតនឹងគឺគាត់មានអារម្មណ៍ថាហត់ខ្លាំងណាស់តែកបាច់នីមួយៗនោះមួយហ្នឹងគឺធ្វើឲគាត់មានអារម្មណ៍ថាដង្ហក់ដង្ហើមគាត់ជាមនុស្សដែលអត់មានទំនរំនៅក្នុងការហាត់ប្រាណដល់ពេលដែលតែហាត់ប្រាណបែបនេះវាធ្វើឲគាត់គឺហត់ខ្លាំងមែនទែន ប៉ុន្តែនៅក្នុងនោះគឺគ្រូបង្ហាត់ប្រាណរបស់គាត់បានធ្វើការលើកទឹកចិត្តទៅកាន់គាត់ជាមូលហេតុ1ធ្វើគាត់មានកម្លាំងចិត្តឡើងវិញទី2គាត់បានធ្វើការផ្លាស់ប្ដូរអំពីរបៀបនៅក្នុងការបរិភោគอาหารដែលជាការណែនាំរបបដុកទ័រចំដៀងក៏ដោយជាគ្រូបង្ហាត់ប្រាណរបស់គាត់ផ្ទាល់គាត់បានតាំងចិត្តនៅក្នុងការគ្រប់គ្រងរបបហារបស់គាត់ពីមួយថ្ងៃទៅមួយថ្ងៃគាត់បាននិយាយថាការគ្រប់គ្រងរបបហាវាស្ទើរតែពិបាកជាងការហាត់ប្រាណទៅទៀតដោយសារតែរបបហាខ្លះគឺជារបបហាដែលយើងចូលចិត្តប៉ុន្តែយើងត្រូវតាំងចិត្តនៅក្នុងការកាត់ អាហារទាំងអស់នឹងសិនដើម្បីធ្វើយ៉ាងណាឲ្យរាងកាយរបស់យើងឆាប់ស្រកគីឡូនិងស្រកខ្លាញ់ដែលលើសនៅលើទូកខ្លួនរបស់យើងបន្ទាប់មកលូស៊ីបានចាប់ផ្ដើមស្រកគីឡូពីមួយថ្ងៃទៅមួយថ្ងៃពីមួយខែទៅមួយខែដែលធ្វើឲគាត់នឹងគឺមានកម្លាំងចិត្តក៏ដូចជាធ្វើឲគាត់ចាប់ផ្ដើមហាត់ប្រាណជាប្រចាំរាល់ថ្ងៃដោយសារតែគាត់រកឃើញថាបន្ទាប់ពីគាត់បានមានទម្លាប់នៅក្នុងការហាត់ប្រាណនិងគ្រប់គ្រងរបបអាហារហៃហ្នូគឺគាត់មានអារម្មណ៍ថាស្របាយចិត្តជាងមុនហើយអារម្មណ៍របស់គាត់គឺអសតព ormal ជាពិសេសទៅទៀតគឺគាត់មានអារម្មណ៍ថាគាត់អត់ខ្នូវខ្ជិលដូចមុន ទេហើយគាត់ដាតើគឺស្វះហាប់នឹងមានទំលុកចិត្តលើខ្លួនឯងចំណុចចំក្រោយលូស៊ីបាននិយាយថាអ្វីដែលកើតឡើងចំពោះគាត់នៅក្នុងថ្ងៃនេះគឺជាការសម្រេចចិត្តមកក្នុងការធ្វើដែលគាត់មានន័យថាគាត់ធ្លាប់តែ ਸਮ ័យថាគាត់នឹងមានរੂករាងកាយ Slim នៅថ្ងៃណាមួយប៉ុន្តែគាត់មិនដែលបានចាប់ផ្ដើមធ្វើនោះទេរហូតថ្ងៃមួយដែលគាត់ជួបជាមួយបញ្ហាសុខភាពតើបដុកតជំនាញណែនាំមកគាត់ធ្វើតើគាត់សម្រេចចិត្តមកក្នុងការធ្វើគាត់បានដឹងរួចច្រើនថាវាលំបាកប៉ុន្តែបើសិនជាគាត់មិនធ្វើគាត់នឹងរស់នៅជាមួយនឹងជំងឺនិងអស់មួយជីវិតហើយ អ្នកគាត់គាត់អាចនឹងប្រឈមជាមួយនឹងជំងឺផ្សេងផ្សេងទៀតដូច្នេះបើទោះបីជាយើងដឹងរឿងជាច្រើនយ៉ាងណាក៏ដោយទិតតងទៅនឹងការស្រាវរកកន្លោបើមិនជាយើងមិនដាក់ចិត្តដាក់កាយនៅក្នុងការធ្វើគឺយើងមិនអាចទទួលបានលទ្ធផលនោះទេហើយគាត់បាននិយាយនៅក្នុងការផុសនៅលើ Instagram មកគាត់ថាគាត់អស់កូនខ្លួនឯងដែលគាត់បានសម្រេចចិត្តនៅក្នុងការធ្វើនៅក្នុងថ្ងៃនេះបើមិនជាមិនមានការចាប់ផ្ដើមនៅក្នុងថ្ងៃនេះទេក៏គាត់មិនមានលទ្ធផលនៅក្នុងថ្ងៃនេះដែរហើយវាពិតជារឿងអស្ចារ្យខ្លាំងមែនទេដែលគាត់អាចធ្វើវាបានគាត់និយាយថារាងកាយរបស់គាត់ពីមុនគឺ ក្នុងខ្លាំងណាស់ប៉ុន្តែគាត់នៅតែអាចធ្វើវិបានសង្ឃឹមថាអ្នកដែល Follow Instagram ក៏ដូចជាអ្នកដែលបានស្គាល់គាត់ក៏អាចធ្វើបាននឹងសម្បらいកោដដល់នៅក្នុងការសម្រកគីឡូនេះដូចគ្នាផងដែរក្នុងវីដេអូមួយនេះមានតែប៉ុណ្្នឹងទេនៅក្នុងការចែកម្លេជួនបងប្អូនទាំងគ្នាសង្ឃឹមថាបងប្អូនទាំងគ្នានឹងមានកម្លាំងចិត្តនៅក្នុងការសម្រកគីឡូនិងហាត់ប្រាណទាំងអស់គ្នាផងដែរអរគុណច្រើនជួបគ្នាជាមួយនឹងខ្ញុំនៅវីដេអូក្រោយ